ាយើងហើយកំពុងតែទន្ទឹងរង់ចាំនៃកម្មវិធីដ៏ពិសេសនេះយកតកណ្ដាប្រកបដើម្បីឈានចូលក្នុងការទូអសម្លងនៅលើសំរៀង33ឡប្រគួតជាការជួបនៅកណ្ដាលថ្ងៃតុលាការបានសហុកចាញ់ការប្រទូហើយក៏ទូទូមានអន្តរសង្ឃាករិទ្ធគ្រូគុំលោកបានមកថាលោកកញ្ចាអ្នកស្មីពីលោកបានក្នុងក្លឹបនៃរឿងភាពជ័យក្រសួងមហាផ្ទៃអរលោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍និងសំលេងព្រះដៃជូនអ្នកប្រដាល់ព្រះរាជាណាចក្រកម្ពុជាដែលមកពីស្រុកបូស្រាច់ខេត្តកំពង់ស្ពឺបងគោលក្រហមចាញ់ហ៊ុនវុលយើងមកគោលគៀវគេស្លៀកអោពណ៌គៀវវ័យ25ឆ្នាំកំពុងមាន74ទម្ងន់63គីឡូក្រាម500ដុល្លារសូមតំណាងស្រុក100លីត្រឯអរុបបិសនអនុសង្គម99ដុល្លារ74ឆ្នាំអ្នកភេមួយចាន4ស្មើលោកគ្រូឯកគោលសំឡងអនុសង្គម23ដុល្លារប្រគួតជាស្មើជួយនៅកណ្ដាលកម្ពុជាអង្គចាំតាអ្នកកោតទូហើយកំពុងនៅនេះផ្នែកព័ត៌មានគ្រូមកគ្រូយ៉ាងមកពីក្លឹបវិញ្ញាណវ៉ាអរលោកស្រីនិងកញ្ញាសូមស្វាគមន៍មកណែនាំមកស្គាល់អ្នកតាមកពីខេត្តនោះ